ថ្ងៃនេះសង្ហាតាណាដែរថ្ងៃនេះ សង្ហាថ្ងៃនេះរៀងចោលមន់ចោលទាមួយថ្ងៃទុកឲ្យកូនមើល អូ ប៉ុន្តែអញ្ចេះទទួលដំណឹងមកថ្មីថ្មីហ្នឹងដោយសារតែខាងម្ចាស់ចំការល្ងគាត់ថាគ្រាន់ហើយកាន់ចង់បានវីដេអូថ្មីថ្មីប្លែកប្លែកអីចឹងណាមកណែមកឲ្យខ្ញុំដាក់កម្មករច្រូតល្ងដើម្បីយកទៅផលិតជាប្រេងអស្អីផ្សេងផ្សេងចឹងណាបាទហ្នឹងហើយឥឡូវចេះបាទកុំឲ្យខាត់ពេលយូរតោះបងប្អូនតាមដានទាំងអស់គ្នាថារបៀបនៃពេលដែលគេប្រមូលផលល្ងនេះយ៉ាងម៉េចតោះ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 ទាំងអស់គ្នាបាទហ្នឹងហើយសូមជម្រាបសួរម្ដងទៀតឥឡូវខ្ញុំជាមួយនឹងអេដមីនបាទកំពុងតែដើរសន្សិនសន្សឹមបាទចាប់ដើមដល់កងពាន់ទី1ចាប់ដល់កងពាន់ទី2ហើយឃើញថាបាទបងប្រុសបងស្រីគាត់កំពុងតែការងារមកមានញឹកច្រូតកាត់យ៉ាងរហ័សរហួនហើយនេះនៅឯនាយខាងស្ដាំដៃខ្ញុំនេះបាទនេះគាត់ច្រូតហើយចឹងហើយបងប្អូននេះឃើញគាត់ចងជាដុំជាដុំចឹងបាទនេះជាដុំដុំចឹងហ្នឹងហើយតែអានេះដូចមើលទៅដូចមិនតាន់ទុំទេអានេះអានេះចាស់នោះបាទបាទគាត់ច្រូតដុំដុំតិចយើងអត់ដឹងថាដុំដុំនេះប្រមូលយកទៅដុតមិនមែនទេណាបាទអានេះវាសិតតែជាប្រយោជន៍បាទហ្នឹងហើយតោះឥឡូវจะតាមដានទៅកន្លែងពួកគាត់ច្រូតបន្តទៀតមក បាទឥឡូវបានមកដល់បាទកន្លែងហ្នឹងបងបងដែលគាត់កំពុងតែច្រូតហើយអាហ្នឹងហើយមិនអីបងរៀបសួរបងទាំងអស់គ្នាបាទហើយមិនអីហត់អីក្តៅអត់បាទដៅអត់ដាក់សិនជាងបងគាត់ច្រូតអញ្ចឹងគិតជាថ្ងៃឬគេគិតជាម៉ោងជាដូចថាមួយហប្តាហ៍អីចឹងគិតថ្ងៃហ៎អូអញ្ចឹងគេគិតថ្ងៃអីណែហើយបើខ្ញុំវិញដូចថាប៉ុនបងឯងបានមួយថ្ងៃប៉ុណ្្នឹងហើយចោះខ្ញុំវិញអត់ទេខ្ញុំសង្ស័យតិចជាងហ្នឹងទេ ណែខ្ញុំរដងចែខ្ញុំធ្លាប់តែដេញច្រូតស្មៅឲ្យគោច្រូតស្រូវអីចឹងណាបាទអាហ្នឹងគេថាអីចង់ឲ្យបែកញើសហើយនឹងចង់ឲ្យវារមាស់បាទ ឥឡូវខ្ញុំអត់ដែរច្រូតល្ងទេឥឡូវសុំកានាវក៏បងបាទហ្នឹងហើយហើយសាកច្រូតមើលឲ្យខុសត្រូវអីគុំបាទជេរខ្ញុំគុំស្ដីឲ្យខ្ញុំបាទ ទេទេច្រូតបានអាណាក្បាលអាណាតុយអូចែចឹងបានថាអាឈូមើលហ្នឹងបាទសប្បាយណាស់ដល់មកអនុវត្តតល់ខ្លួនឯងបានដឹងថាអីហត់ដែរបាទអូដល់ស៊ីភៅប៉ុណ្ណោះបាទ ប៉ុន្តែខ្ញុំដបក្តាប់បានបានមកក្តាប់មកអីនោះអូនេះបាទអីហត់ចឹងឲ្យបែកនេះអានេះវាចេញជាតិពុលអីមួយយ៉ាងដែរតើបងអើយចង់បានថាការងារអីក៏ដោយខ្ញុំឆ្ងល់គាត់ចេះរស់នៅឃើញគាត់ដាំល្ងគេផ្សេងផ្សេងគេដាំទុរេនគេដាំស្អីស្អីណានេះចឹងណាបាទហ្នឹងហើយគាត់មកដាំល្ងមកអេដមីនមកកើតអីចុះថតទៅអាមរាចោល ទៅចូលទៅមានអារម្មណ៍យ៉ាងម៉េចដែរបង មានអារម្មណ៍យ៉ាងម៉េចរៀងបែកញើសបដៅបដៅហើយ រូខ្លួនទេបង អូខ្លាំងជាងអីស្ទីមសូណាទៀតណាណែ1 2 3 4អូនៅគ្រប់ឯមករៀមដៃខ្ញុំខ្ញុំយកជ្រូតខ្ញុំចង់ញាប់ដូចពួកឯងដែរជ្រូតជ្រូតសាប់មើលរាប់ដៃបាត់មករៀមដល់គាត់ដល់ជួបខ្ញុំពេលខ្លះខ្ញុំចង់សួរនាំពីគាត់អីអញ្ចឹងដល់ពេលសួរហើយគាត់តែញឹមសួរឲ្យអញញឹមធនាគារមកដល់គេហើយក៏អញញឹមបាទអូចង់តែសាច់រហូតអរគុណច្រើននេះបានជួបជាមួយរបស់ពិតបាទទឹកដៃគាត់មិនធម្មតាមែនអូណាអូនៅដល់មកជើងហើយមកជើងទេនឹងសត្វតអ្នកនៅស្នឹងទាំងអស់គ្នាទេអូ នៅពូសា ពូសាត់អូមកស៊ីឈ្នួល ស៊ីឈ្នួល មកធ្វើការឲ្យគាត់អីមកស៊ីឈ្នួលគាត់អងគាត់បានឈ្នួលណាស់ដាក់ទៀតតាំងកពិត ទុកមកជាងមួយរៃ បាទ ចេះទេខ្ញុំមកដែរជិះមកពីខាងនោះឲ្យដល់សាប់គាត់ហើយអឺខ្ញុំមកឈប់ចេញស្អីនេះនឹងចាំផ្លូវនេះសាប់គាត់ថាពូខ្ញុំឃើញពូឯងធ្វើជាវីដេអូខ្លីចឹងនោះពូឯងទៅជួយថតនៅកន្លែងចំការល្ងគេចាប់ដើមប្រមូលផលហើយហើយមានកម្មករជាច្រើនមានប្រុសស្អាតស្អីស្អាតខ្ញុំក៏លូស្អីស្អាតម៉ែអើយចុះចាំភ្លឺឡានលេចអត់បានបិទទ្វារផងហើយមកដល់ម៉ែអើយឃើញសិតតែពូហើយនឹងហើយនឹងមីង ស្អាតគេយកលាក់ទឹក ស្អីស្អាតអត់មានមកម៉ាក់មួយអីអូចឹងអាងពិត អត់ដឹងអត់ដឹងថាមក អូ ស្អាតមកច្រើន អូក៏មិនយល់ថាស្អីស្អាតមកច្រើនណាបងអ្នកនៅណានៅខាងកំពតឬក៏នៅនេះអូនៅកំពតអីគាត់នៅស្ដាប់ចង់ដូចដឹងខ្ញុំមានញៀនដែរណាអត់អ្នកនៅកំពតនិយាយព្រោះអាអីគេឈុតឆៅក្នុងឆែអានេះឈុតឈុតងោឈុតងោក្នុងឆែ អូថាចង់គ្នាមួយ មកមកថតថតជុំគ្នាមួយដើម្បីទុក ចឹងអូលោចឹងចឹងហើយមិនដឹងថាមកទេ ឥឡូវនេះច្រូតរួចដែរពូ ឥឡូវគាត់ថាដល់មកបាយហើយ ដល់មកម៉ែ ហ្នឹងហើយហើយជូននេះយកទៅដាក់នេះគោយន្តបាទស្រោចស្រោច ស្រស់ស្រស់ ស្រោចស្រោចស្រោចរស្រោចបាទឥឡូវបងបងគាត់ថាសុំថតទុកជាអនុសាវម៉ាវដូចជាអនុសាវរីយ៍បាទ ឃើញតែក្នុងទូទួល បាទ បាទជួបតយរំភើបណា អីរំភើបគេដូចស្រឡាញ់ខ្ញុំទៅមកអូកាឌីវមកមក អត់ធ្លាក់ភ្លឺក្តៅឡើយ អីភ្លឺស្រែអត់ធ្លាក់បើធ្លាក់ធ្លាក់មនុស្សអឺមកជួយជួយយកខាងនោះមកម្ដាយមួយជើងអីមក ថាគេថាគឺយន្ត3គីឡូទៀតបានដល់ 3គីឡូទៀត អាមិនចឹង គេមិនគេប្រាប់ថាគេមកជីកូនយន្តមកចតនៅនេះតើហើយ3គីឡូទៀតមកដល់ដើមទៅកលៀនបាត់ហ่า ចាំខ្ញុំជួយជួយបន្ត អើជួយបន្តអើចាំលើកវិញ ពូពូពូ2គីឡូកន្លះខ្ញុំ10គីឡូ អូអូស៊ីក្លីហើយចឹងបាទអីនេះគោយន្តនៅនេះសង មែនទេរស្រយ អូរស្រយហើយអូមកកាត់ទេអីមួយយ៉ាងដែរដល់យើងបានមកជុំបាយហូបបាយហូបអីជុំនេះ ឥឡូវដាក់លើកយន្តដល់អត់ អីមិនដល់មិននេះ អឺអប់ អូឃើញមិនឆែករបស់គេដល់ឥឡូវណាសោខ្ញុំអ្នកបើកបាទបាទចាំកង ចាំជ័យលើ អូអូអញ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 ចាប់ពីតែកូយន្តអីប្រាក់មកខោបយទៀតនោះ តាតាដុបដុបចៅទៅណាតា នេះនេះតាមនោះទៀត អត់ដល់លេងតាណាដុបចៅដល់លេង បាទនេះកាត់ចេះបាទអូអើ ពូពូតែនឹងអ៊ំអ៊ំអ៊ំស្រីម្នាក់គាត់គាត់ប្រាប់ខ្ញុំណាថាឃើញពូអាសា អីអាសាមិនអញសំខាន់យកបានផលហើយនេះហ្នឹងហើយ គាត់ថាចេះឃើញពូអាសាគាត់ថាគាត់មានកូនកំមុំគាត់លើកឲ្យណា ហើយណាចាប់នេះម៉ាន គាត់ថាឲ្យពួកឯងលីកដាប់ល្ងហ្នឹងអស់មកកយន្តគាត់លើកកូនកំមុំឲ្យក ុំតាឡើយមកកូនយន្តដល់កូនយន្តក៏ស៊ូបានដែរបានតាសួរកូនប៉ៅទៀតមកមកឡើងមកមកខាងអីអឺបាទមកអូអូមកមកចូលដល់កន្លែងមកមនុស្សទៀតអឺអ្នកកាពីតែនេះមកបងអើយមកដៃមកជើងអីមកអបីស្រោតបានហូបបាយអូមកមកមកនេះមកអឺមកនេះរៀបអូខេហ្នឹង ហត់អត់ពូ ហត់អីបាទបាទចេះហ៎អូដាក់អូបាទដាក់ចុះដើម្បីក្របទៅមកនេះអូចឹងបាទហ្នឹងហើយលោកពូបាទកាពីតែនគូយន្តបានក៏ដឹងពីរបៀបនៃការរៀបអីចឹងណាបាទឲ្យខ្ញុំទៅតែមកបាទជាសមាជិកថ្មីក្នុងថ្ងៃនេះអញ្ចឹងការរៀបចំដូចមិនទាន់ជាបកាយប្រហែលទេបាទអញ្ចឹងគាត់រៀបមកមានរបៀបថងដើម្បីដាក់កតុយនេះមកខាងនេះហើយអាក្បាលវាខាងនោះចឹងមកដល់កាលណាវាជ្រុះមកវាជ្រុះកបដាហ្នឹងហើយចឹងរបស់ខ្ញុំវិញមានដាក់យកដាក់យកធ្វើម៉េចឲ្យនឹកឃើញខាងក្រៅយកបានពេញគូយន្តអីចឹងណាហ្នឹងនេះអារម្មណ៍ថាវាស្រស់ស្រាយស្បាយចិត្តណាបានជួបបងបងទាំងអស់គ្នាបាទហើយបងឯងហត់អត់នោះមកឯងអត់ហត់ខ្ញុំហត់ តែពូអត់មានឆ្ងល់ថាចេះពូយកពូច្រូតល្ងយកទៅធ្វើគេដែរ ណែខ្ញុំមកជួយច្រូតបាទតែគាត់អ្នកដែលច្រូតហ្នឹងគាត់យកទៅឲ្យខាងសិប្បកម្មបាទដែលម្ចាស់ចំការហ្នឹងតែម្ចាស់សិប្បកម្មហ្នឹងគាត់យកទៅផលិតប្រេងល្ងតម្រាញ់ទម្រុះបង្កើតទៅជាប្រេងយកមកប្រើប្រាស់តាមតម្រូវការរបស់គាត់ហើយមិនត្រឹមតែប៉ុណ្្នឹងទេអាកាសល្ងហ្នឹងបងប្អូនអើយបើខ្ញុំអត់ប្រាប់គាត់អត់ដឹងតែឥឡូវខ្ញុំបានមកដល់ហ្នឹងហើយខ្ញុំត្រូវតែប្រាប់ព្រោះកន្លែងនេះគឺកន្លែងចំការល្ងនៅសល់អាកាសវានេះគេយកទៅបាទស្ក្រាបខាត់ស្បែកអូយស្បែកយកនៅភ្លឺរលោងចិញ្ចែងចិញ្ចាំងខ្ញុំបីតែខ្ញុំហើយនឹងគាត់គាត់ធ្វើការហាថ្ងៃច្រូតល្ងនៅហ្នឹងគាត់ថាមិនអាចភ័យទេចូលមកលុបតាមអាទិត្យលាបតែអាស្កាត់ល្ងហ្នឹងនិយាយថាពីភ្លឺឯងហ្មងបាច់ដាក់អំពូលភ្លើងអីទេហ្នឹងហើយแล้วក៏ជម្រាបត្រួតត្រួតចាំតាមតាមទៅកន្លែងសិប្បកម្មជាមួយនឹងខ្ញុំបាទហ្នឹងហើយនឹងដឹងច្បាស់បន្ថែមទៀតហ្នឹងអូនត្រូវចូលរួមការ support ខ្មែរទាំងអស់គ្នាបាទហ្នឹងហើយសូមជម្រាបទៅដល់បាទបងប្រុសបងស្រីឲ្យបាទដឹងច្បាស់ថានេះជាបាទល្ងខ្មៅបាទល្ងខ្មៅហើយគេផលិតចេញជាប្រេងល្ងហើយប្រេងល្ងនេះដាក់បាទលាយជាមួយនឹងម្ហូបអាហារដូចប្រឡាក់ជាមួយនឹងសាច់ហើយលាយជាមួយបបរក្មេងបបរមនុស្សចាស់អីនិយាយរួមបានថាយើងយកទៅធ្វើមុខម្ហូបប៉ុន្តែមិនយកទៅចាក់នៅពេលដែលយើងកំពុងតែធ្វើម្ហូបនោះវាក្តៅវាអីនោះទេបាទហើយលាយជាមួយនឹងបាទមុខម្ហូបដែលយើងដួសមកដាក់ចានអីតិចចឹងទៅយើងចង់ឲ្យបន្ថែមរសជាតិបន្ថែមទៀតអីចឹងណាបាទបានន័យថារបៀបរៀងស្ទាយវារំអីចឹងណាហ្នឹងហើយហើយជាពិសេសប្រឡាក់មួយសាច់វិញអូនិយាយថាពីឈ្ងុយហ្មងបាទហើយសំខាន់ផុតវាជួយបាទរាងកាយយើងឲ្យយើងមកមួនប៉ុណ្ណឹងទៀតបាទអ្វីដែលខ្លាំងជាងនឹងទៅទៀតនោះបាទនៅពេលដែលប្រេងគឺជំរុះចម្រាញ់នៅសល់កាកសំណល់វានេះបាទដឹងធ្វើមិនទេណែចាំតាដានបងប្អូនគ្នាណែឃើញទេបាទគេចម្រាញ់ធ្វើជាស្ក្រាបដើម្បីលាបស្បែកឲ្យស្បែកអ្នកខ្លះស្បែកស្អាប់បាទចឹងកាលណាយើងលាបនេះហើយវាភ្លឺរលោងបាទហើយមិនត្រឹមតែ